ហ្នឹងបងប្អូនអរគុណទេមានចិត្តពលក្នុងបរិយាកាសជាច្រើន បាទសូមគោរពហើយនឹងជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមណែនាំនូវកម្មវិធីមួយសម្រាប់មើលខ្យល់អាកាសបរិយាកាសខ្យល់ទីខ្យល់ដែលមានជាតិពុលនៅក្នុងបរិយាកាសដែលនៅកន្លែងតំបន់ដែលបងប្អូនរស់នៅយើងច្បាស់ជាមើលអត់ឃើញទេហើយយើងក៏អត់ដឹងដែរចំពោះណែការយើងមើលអភិជាទេតែលើកនេះយើងមានកម្មវិធីមួយល្អសម្រាប់យើងមើលគឺកម្មវិធីនេះវាល្អមែនទែនសម្រាប់យើងមើលយើងអាចមើលដឹងថាខ្យល់បរិយាកាសនៅតំបន់នេះ មានជាតិពុលច្រើនប៉ុននេះមានពីតពុលតិចទៅនេះល្អទៅនោះល្អគឺយើងមានតែទូរស័ព្ទយើងមួយហ្មងមានទូរស័ព្ទមួយឬមួយក៏មិនថាទូរស័ព្ទអីទេ Samsung iPhone អាចុះ Oppo ស្មានដូចគ្នាដែរពួក Android iOS គឺបានដូចគ្នាឲ្យតែទូរស័ព្ទតម្លៃ100ដុល្លារអីក៏ប្រើបានដូចគ្នាកម្មវិធីនឹងល្អមែនទែនបាទកុំអោយខាត់ពេកយូរតោះយើង ទូទស្សនាទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាក៏លើកមកមើលនៅលើអេក្រង់របស់ទូរស័ព្ទរបស់យើងជាដំបូងយើងចូលមកក្នុងបើកមេនុទូរស័ព្ទយើងមកសម្រាប់ Android សម្រាប់ iPhone នឹងចូលក្នុង App Store បើពួក Samsung Oppo Vivo យ៉ាងទៅគឺពួក Android នឹងចូលក្នុង Play Store នេះមកចុច Play Store មកបងប្អូនបើពាក្យថា จังเลยจังจ้าอยู่ไปเพียทาเอเอวีខ្ញុំអានអសូរដាច់ដែរមើលអត់បងប្អូនអីហ្វុកខឹកអត់ហ្វុកខឹកនឹងនឹងនេះនេះហ្នឹងហ្នឹងហ្នឹងកម្មវិធីឲ្យលើគេហ្នឹងបងប្អូន Mùa air ấy thì nhóm ăn ở số đá giờ chia sẻ phòng của nhóm ở số chơi ăn lễ Đây bọn phụ ôn tượng ốc nế Chụp bịa download mó anh ấy để nhóm download hai Khi nhóm chụp bịa thập bạc mó Bọn phụ ôn đẹp tận download thì download mó Nhưng bạc bịa mó Nhưng chụp cái đấy bị tính này, cái đấy cao hồi, cái đấy up Ai gọi up cái đấy tế Chia sẻ phòng Hay dừng chụp bịa Nhiệt, go start ở Chrome kia nè Đó, nâng à, chụp bia thân nịch Nịch tiên Chụp bia thân nịch Đây, chụp bia Nhiệt, à khê khê nè bọn phôn Bậc mó Ai bọn phôn là tận bậc location viết bậc GPS hẳn đầy dưới chụp bậc mới chụp chè mó Chứ bọn viên chôn ngoài, hãy chụp bậc mó Chụp bậc ở thị tăng dương Panty dương นั่นน่ะเบิกฮะปรุ้ยให้นี่ถอยตะเบิกกรรมที่ยิงวิ่งมานั่นให้จุดได้หมอยิงปุ้งตานี้ตัวให้นั่นให้เป็นจริงจริงบรงแบบนี้เคยยิงบางคนได้อยู่อัปเดตสับอัปเดตสับนั่นให้เป็นจริงจริงบรงแบบนี้ให้เป็นจริงคลุมเป่งอันนี้แคดตำบลแต่บางคนรู้นู้นบางคนรู้นู้นตำบลนะ บางคนจะแผ่นใดกรองกี่มองออกเดาสันมองนั่งเงี้ยบางคนเอาให้ที่มีจิตมีจิตพูดลงน้องปาริจักรให้ยิ่งจุดเปียเนี่ยความหมายโลเคชันกันเลยวิเรนมโรกอะไรยิ่งหน่อยที่เนี่ยวิมโรบอลยิ่งหน่อยที่เนี่ยยิ่งนี่กลายยิ่งหน่อยนี่กลายยิ่งกลายยิ่งหน่อยยิ่งนกข้างปฏิมินใจให้นกข้างสวายจิต ហើយឃើញទេបងប្អូននេះបរិយាកាសខ្យល់ពុលក្នុងបរិយាកាសនេះអានេះគឺចំកណ្ដាលក្រុងក្រុងព្រៃសុខុនម្ដងនេះបរិយាកាសគឺវាមក100៤កាយមានន័យថាវាមានន័យថាវាបង្គួរវាអត់ល្អក៏វាអត់អាក្រក់ណាស់ណាដែរទេណាគឺវាអត់អីទេគឺវាអាចជាកម្រិតមួយដែល
ចំពោះអ្នកដែលសុខភាពខ្សោយឬមួយគេអ្នកដែលអាលែកស៊ីជាមួយបរិយាកាសហ្នឹងគឺវាធ្វើឲ្យអត់សូវស្រួលខ្លួនទេចឹងណាបើនៅខាងខ្ញុំហ្នឹងខ្ញុំនៅខាងរៀងជនបទដែរបរិយាកាសវារៀងនេះវា99វាមធ្យមវាកម្រិតបង្គួរដែរវាក្រិនជានេះអត់ទៅសញ្ញាវាវាមានស្តាមសញ្ញាវាវាតបសញ្ញាវាសញ្ញាវាខ្លាំងមិនចៃមានតាមកម្រិតវាខ្ញុំឲ្យមើលបើយើងព្រីមុខវាមានប្រទេសមួយប្រទេសណាក្រុងបាងកកដែលថាគេថាពូលខ្លាំងណាស់ក៏ខ្ញុំថៃយ៉ាហ្នឹងជាមួយតណាក្រុងបាងកកខ្ញុំអត់ដែរបានទៅបាងកកខ្ញុំអត់ skill ព្រមដឹងមើលណាទេនេះឃើញទេល្អអត់កម្មវិធីនេះអ្នកទាំងអស់គ្នាល្អណាស់សម្រាប់យើងដែលយើងរស់នៅសប្តាហ៍ថ្ងៃយើងទៅកន្លែងតណាដែលយើងគិតថាយើងសង្ស័យយើងបើកវាមកវាស្រួលហើយយើងចុចមកនេះវិញមកហើយយើងជួយរកអាបេះដូងនេះគឺចេញតំបន់យើងរណោនេះតំបន់យើងរណោឃើញទេវិញ99ផ្កាយនឹងមានន័យថាគឺវាល្អអាចទទួលយកបានល្អជាកម្រិតបង្គួរនេះខាងភូមិពេញ73គេពេញគេដូចល្អជាងឯងទៀតខ្ញុំពេញ73អ่ะ73ហើយបើយើងញុំមួយនេះមកញ៉ៅអានខ្លាញ់វាមួយអស់មកជិះប៉ះមួយធំតិចមកមាននៅដាក់ថាស្វាយជេកបើវាដាក់វាដាក់ថាខ្លាញ់យើងនោះនោះនេះវាដាក់ថាស្វាយជេកបន្ទីមានជ័យកម្ពុជាទីមានជ័យកម្ពុជាគាត់ក៏ថាអត់តាមគាត់កម្ពុជានេះ99អង់គ្លេសអត់សូវចេះដឹងអាននេះមានណៃណៃគឺវាល្អមែនទែនកម្មវិធីនេះសម្រាប់យើងដែលរួមនៅសប្តាហ៍យើងមើលកន្លែងពីទីតួងសុខភាពយើងហើយសម្រាប់ខ្ញុំចូលទៅក្នុងនេះគេដាក់វាមានកម្រិតវាច្រើនអានោះនេះដែលយើងវាអត់មានចិត្តពលច្រើនគឺវាអត់នេះទេដែលខ្ញុំសើបទុកព័ត៌មានខ្ញុំយកចាញ់ពីនេះដែលទេព័ត៌មាននេះមកនៅឲ្យមើលត្រង់កន្លែងពូលខ្លាំងឯងមានច្រើនយ៉ាងនេះទេអ្នកនរអស់គ្នាវាដាក់ថា50អានេះខ្ញុំអានអត់ដាច់ទេបើខ្ញុំយកដកចេញពីសបាយខ្ញុំអានអាត្រង់កន្លែងនេះអាកន្លែង50នេះនេះមានន័យថាជាកម្រិតមួយដែលល្អគឺរូបពោះខៀវទេអ្នកនរអស់គ្នាខាងក្រោមគឺ51100មានន័យថាក្នុងប្រទេសយើងសប្ងៃក៏វាខ្សោយពូលច្រើនដែរដូចដឹងតើសប្ងៃអស់ព្រៃឈើអស់ហើយទៅវាអត់សូវទេ50ពី51ទៅ100គឺជាកម្រិតបង្គួរជាគឺរូបវានឹងពណ៌លឿងដូចកន្លែងខ្ញុំរស់នៅមិញហើយពី101ទៅ150ងាយប៉ះពាល់ដល់ក្រុមមនុស្សងាយប្រតកម្មអូមានន័យថាអានេះខ្ញុំអាននៅក្នុងនេះគេបកជាខ្មែរស្រាច់ខាងក្រមទៅណាក៏ខ្ញុំឲ្យមើលរូបទៅខ្ញុំអានជាខ្មែរមើលចឹងណាអានោះមានប៉ះពាល់ដល់ក្រុមអ្នកប្រតិកម្មពី151ដល់200អស់អានទៅតាពី151ដល់200ពី151ដល់200គឺជាប៉ះពាល់ដល់សុខភាពអូគេឲ្យយើងមើលគេដាក់រូបម៉ាស់ពីកម្រិត201ដល់300ធ្វើឲ្យប៉ះពាល់ដល់សុខអញ្ចឹងពួកប៉ះពួកសុខភាពខ្លាំង201ដល់300នេះទីដល់ពាក់អុកស៊ីសែននេះដល់ពេលឡា301នេះគឺ500គឺឈានដល់កម្រិតពុលខ្លាំងបំផុតអូដល់ថ្នាក់ពាក់នេះអានេះគឺចែនេះនេះក្លែងបោះស្រង់នេះទាំងអស់គ្នាគេទេបាទកម្មវិធីនេះគឺងាយស្រួលប្រើប្រាស់ណាស់បងប្អូនអ្នកហែគេអាចចុច download មកក្នុង Play Store App Store មកស្រួលមើលណាមើលគេទេស្រួលមើលណាកម្មវិធីនេះព្រោះខ្ញុំអត់សូវចេះអង់គ្លេសក៏យើងអាចប្រើបានដែរឲ្យតែយើងមានទូរស័ព្ទ smartphone ទូរស័ព្ទដៃយើងមួយមកមិនថាប្រព័ន្ធ Android ឬមួយក៏ iOS ទេយើងចូលទៅ download មកប្រើប្រាស់មកស្រួលណាអ្នកទាំងអស់គ្នាទេ Panty ក៏ស្រួលមែនទេនេះមានជាតិពុលអរប្រមែនទេមើលមកបងប្អូនអរគុណទេ
nè ai sấy kia nè kia pull chừng tê dương chỉ tê dương mình sâu về tê dương ăn sâu về ăn sâu mình có hòm thì nè tê dương panty tê dương trăng cái này nè rụng sái rụng sái này nè cứ bị ăn sâu trong phục khởi sự sập nên bật camera sự sập thọ thì đã phải đi bị ăn cờ phải đi chứ mưa về nên đấy mà phải đi bị bả mưa thì mưa bật tay dương cứ lo cật tối cứ lo nhà bật tay kiên dương bật tay sấy cái này có hôm tròn rồi mai có hôm là có pay mưa có hôm là có pay nên đây thật cho là các kế nó cứ về bố chết bố chơi nhưng ở xấu cái này nhà mình chua khang trên này khang bình chui nó ca sự thiết đứt lo tròn y bật tên này phong lo là hãy đứt nhẹ hạ sập lo mình tên này tên này không ở đây là score lên tên này đang gì thì nào và đừng ta khang mà chua khét nhưng mà nó đứt chết bộ tròn xong sai kiệm bật tế thầy kiệm bật tế thầy thì biểu mô chừng hai vì bật tế thầy mà quýnh mà nhẹ chỉ là bắt bọn em bắt nấu có vẻ ọt nhưng mà này cái này bọn bắt nấu mười đi ban cao sập bầm buồn đèn sừng khâm bạn cứ ní cứ miên tập năng thế sừng khâm thanh đệ tọa nên vừa là hai con đang chơi prapra cam bị thi lo lo mùi ní cả chỉ trong coi complete chơi like cho nên comment phong mà bình chất hai con complete like subscribe channel nhóm này mùi phong chụp nên video coi học cùng chơi bye bye đó nè bạn chỉ trong coi các nhóm bạn có số học con, xem rap cả tôi xin video của các nhóm bạn, hay các nhóm bạn có số mặt chiếc, lo phải tổ chức buổi cả này dễ đây tôi miền cả miền biển coach công lướt luôn biết đây là các nhóm mình miền trên chat đăng ai bấm anh tiếp vào các nhóm cần là gì tạm đàn phù âm miền mua các nhóm có chạy chung mong phù ôn, dùng một chạy chung mong phù tặng học này đam bay, tôi xin chỉ chấm nét đăng đam bay dương này đăng tặng học này chỉ trong coi các nhóm bạn có số học con, xem rap cả tôi xin video các nhóm bạn đã complete subscribe channel ខ្ញុំ និង ឯក ផង like comment ផង ក៏ មាន ចំណល់ ហើយ ក៏ អរគុណ អ្នក ទាំង អស់ គ្នា ជម្រាប ក៏ សូម អរគុណ ក៏ សូម ជម្រាប លា bye bye